Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូនេះគឺតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យ book តើ book ជា noun book ជា verb មានន័យដូចគ្នាអត់អញ្ចឹងដូចដែលយើងបានដឹងពាក្យ book ជា noun យើងប្រែថាសៀវភៅប៉ុន្តែសួរថា book ជា verb តើវាមានន័យដូចគ្នាឬក៏យ៉ាងណាអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងសិក្សាឲ្យទាំងអស់គ្នាជាសម្រាប់ពាក្យ book ជា noun យើងប្រែថាសៀវភៅឧទាហរណ៍ I'm reading a good book at the moment អញ្ចឹងមានន័យថាខ្ញុំកំពុងតែអានសៀវភៅដ៏ល្អមួយនៅពេលឥឡូវនេះចា៎អញ្ចឹង book កន្លែងហ្នឹងគឺជា noun យើងប្រែថាសៀវភៅណាចំណែកឯ book ជា verb យើងអត់ប្រែថាសៀវភៅទេផ្ទុយមកវិញយើងប្រែថាកក់បន្ទប់កក់សំបុត្រកក់តុអីអញ្ចឹងទៅឧទាហរណ៍ I booked 2 tickets for my trip to New York មានន័យថាខ្ញុំបានកក់សំបុត្រចំនួន2សម្រាប់ដំណើរកម្សាន្តទៅទីក្រុង New York ហើយ booked កន្លែងហ្នឹងជា time ed ដោយសារតែវាជា past simple អញ្ចឹងយើងដឹងហើយ past simple សំដៅទៅលើរឿងដែលកើតហើយចប់ហើយអញ្ចឹងយើងបន្ថែម ed ទៅលើវាដោយសារវាជា verb ស្ទង់ទី2អញ្ចឹងចប់តើតើជាមួយនឹងពាក្យ book រវាង book ជា noun ហើយ book ជា verb បន្តទៅទៀតគឺយើងនឹងសិក្សាអំពីការប្រើប្រាស់ពាក្យ park park ជា noun park ជា verb ដូចគ្នាអត់អញ្ចឹងដដែលជា noun ជា verb អត់ដូចគ្នាទេអញ្ចឹងពាក្យ park អ្នកទាំងអស់គ្នាអាសាទៅជួបហ្នឹងគឺ park មានន័យថាសួនឬក៏ឧទ្យាន okay for example ទីហៅថា the park is beautiful សួនច្បារមួយនេះគឺស្រស់ស្អាត so park ជា noun ប្រែថាសួនក៏ឧទ្យានចំណែកឯ park ជា verb វិញគឺមានន័យថាចតឡានចតរថយន្តអញ្ចឹងទៅអូខេអញ្ចឹងឧទាហរណ៍ Mr. Jones parked his cars in front of his house មានន័យថាលោក Jones ហ្នឹងគឺបានចតឡានរបស់គាត់ឡានច្រើននេះ cars អញ្ចឹងទៅនៅមុខផ្ទះរបស់គាត់ហើយ park នៅតែបន្ថែម ed ដោយសារតែត្រូវប្រើជា past simple អូខេស្រមកវិញគឺថ្ងៃនេះគឺសិក្សាអំពីការប្រើប្រាស់ពាក្យ book ហើយនិង park អញ្ចឹង book ជា noun យើងប្រែថាសៀវភៅជា verb យើងប្រែថាកក់តុចំណែកឯពាក្យ park ជា noun យើងប្រែថាសួនឬក៏ឧទ្យានហើយចំណែកឯ verb យើងប្រែថាចតឡានឬក៏ចតរថយន្ត Okay, that's all for today. And if you think this video is useful, don't forget to like, comment, and subscribe. Thank you. Bye bye.